បាទស្ដីបងប្អូនបាទឥឡូវធ្វើការតេស្តម៉ាស៊ីនបាញ់ថ្នាំជូនភ្ញៀវយើងខាងចោមចៅគាត់យកបាញ់ថ្នាំបងប្អូនបាទនេះប្រភេទម៉ាស៊ីនបាញ់ថ្នាំប្រេងណាមកពីត្រូបាទថ្នាំយីទឹកហ្នឹងខ្ញុំកំពុងធ្វើតេស្តជូនគាត់បាទឥឡូវនេះនាឡិកាសម្ើសម្ពាធខ្យល់សម្ពាធទឹកបាទនេះឡើងបិទបើកចេញចូលហែថ្នាំនេះជាវាខាងសោយបាទនេះពណ៌លឿងនេះកម្លាំងខ្លាំងបាទ GT 108កម្លាំងវានេះ4800វ៉ាត់នេះបាទនេះផលិតផលតៃវ៉ាន់បងបាទនេះខ្លាំងបាទកម្លាំងខ្លាំងប្រភ្លើងតាមម៉ូទ័រប្រភ្លើងបាទហើយយើងបើកយើងចាប់ចុចមកបើកមកភ្លើងវាមកហើយបើកឡើងបាទយើងរងចាំវាបូមនេះកាលវាឡើងថាឡើងមិនទាន់បូមទេអញ្ចឹងយើងអាចកែមូលអានេះសិនមកនេះអញ្ចឹងវាបូមហើយវាណាយើងដាក់អញ្ចឹងវាអញ្ចឹងណាយើងបិទវាវិញមកវាបូមមូលវាជិតបាទយើងរងចាំមើលវាបូមនេះកាលវាឡើងណាបាទវាសម្ដែងខ្លាំងហើយរូងខ្លាំងបាទហ្នឹងនៃការវាឡើងហើយឥឡូវយើងអាចទៅកេះបាញ់បានឥឡូវយើងចាប់តាមបាញ់មើលសិនមើលបាញ់ខ្លាំងតើវងខ្លាំងមែនទេនោះបាញ់សូចកាបានមើលចំហាយវាបងខ្លាំងណាស់បើយើងម្លែងកាយវាលុតហើយអូខេយើងក្អែឆ្នាំយើងលៀងឆ្នាំវិញយើងមួយនេះមានការវាធ្លាក់វិញនឹងរបៀបលៀងវាបាញ់ហើយបងប្អូនដើម្បីកុំឲ្យវាស្ទះយូរកុំឲ្យឆ្នាំកក់ក្នុងសិនយើងលៀងវាទឹកអស់មកទៅចេញមកនេះទៅបាទហ្នឹងហើយអានេះហ្គែខ្លាំងសោយបាទតែខ្ញុំបូមយើងដឹងណាអានេះគឺបាត់បើកទឹកចេញចូលនឹងហើយកន្លែងនេះតែខែតមវាប្រេងបងប្អូនប្រេងអានេះយើងប្រាប្រេងប្រអប់លេខកលេឡានក៏បានអា5កលេឡានក៏បានហើយគឺអាប្រេងកលេម៉ូតូក៏បានដែរអាម៉ូតូអូតូវាមានកលេវាអាប្រេងដាក់ម៉ាស៊ីនអូតូវាណាបាទយើងដាក់វានោះពេលកុំឲ្យវាដូរដូរប្រេងវាមកវិញហើយកន្លែងបូមវានេះយើងប្រាប់ប្រេងយ៉ាងណាចាក់កុំឲ្យវាគ្រាប់ភ្លីវានេះកុំឲ្យវាស្ទះពេលដែលយើងប្រើយូរទៅវាស្ទះប្រព័ន្ធចាក់អាប្រេងកន្លែងហ្នឹងណាបាទបាទបងបងប្អូនអាប្រេងនេះបងប្អូននេះអាប្រេងម៉ូតូអូតូប្រអប់លេខកលេនេះនេះយើងចាក់ឡើងនេះយើងដោះអាខ្ចៅចេញហ្នឹងណាយើងចាក់ដើម្បីកុំឲ្យវាទាំងបូមវាទាំងភ្លី
ណាអានសិននេះក៏ប្រើប្រេងនេះបានដែរប៉ុន្តែគ្រាន់នេះវាដប់ទូចអានេះវាច្រើនណាយើងអាចទិញទិញប្រេងដប់លេខអូឡេឡាហ្នឹងតាមប្រាសាំងហ្នឹងទិញ1លីត្រអីហ្នឹងហើយនេះគឺ1លីត្រយើងប្រើបានណានឹងរបៀបថែទាំម៉ាស៊ីនពេលប្រើហើយតំនេះគឺចាក់ប្រេងហ្នឹងបងប្អូនហើយនឹងលាងយួរស្អាតពេលបាញ់ហើយបាទមកវាស្ទាំសិនចូលញ៉ាំបាត់វាវិញបាទពេលប៉ះសិនបងប្អូនមានចំណាប់អារម្មណ៍ម៉ាស៊ីនបាញ់ឆ្នាំប៉េត្រូបាញ់ឆ្នាំវិដានអីហ្នឹងបាញ់ឆ្នាំជាងបាញ់ឆ្នាំក្បឿងឆ្នាំអីផ្សេងឆ្នាំលាយទឹកឬឆ្នាំប្រេងឆ្នាំលោងបាទឆ្នាំគ្រាប់បាញ់ឆ្នាំនេះវាបូមរួចវាស្ទាំសិនចាក់បាល់បាញ់វាអញ្ចឹងណាបងអាចតាក់ទងតាមលេខ Telegram 0157198 98ឬក៏0857878749សម្រាប់បងប្អូនចង់បានម៉ាស៊ីនបាញ់ឆ្នាំប្រេងឆ្នាំពេត្រូតែមានគុណភាពល្អហើយខ្លាំងហើយទយោវា20ម៉ែត្របាទម៉ូតនេះគឺទយោវែង20ម៉ែត្រពួកកម្លាំងវាខ្លាំង4800វ៉ាត់វាម៉ូតហ្នឹងទេដែលដាក់ទយោវែងមក original ពីក្រុមហ៊ុនមកបាទឡើងខ្លាំងចឹងបងប្អូនអាចដាក់ត្រង់បានបាទនេះលេខបាទនេះគឺ3